ចាឥឡូវអឺចំណុចខគេថាបច្ចិតនៅលើមិនតាត់ហ្នឹងនេះបច្ចិតនៅលើតាត់ហ្នឹងអេកសោនអ៊ីក្រិច6អ៊ីក្រិចសោនអេក6ហើយប៉ះអាអាប់សេត្រង់ចំណុច2សោនអញ្ចឹងមែនថាប្រវែងហ្នឹងគឺជាកាំដើម្បីសរសេរសមីការរង្វង់បានស្គាល់ពីសំខាន់ទី1បច្ចិតទី2កាំកាំគឺជាចម្ងាយពីចំណុច1ទៅបន្ទាត់1អ្វីដែលយើងត្រូវរកត្រូវរកសមីការបន្ទាត់ហ្នឹងសិនសមីការបន្ទាត់ដែលកាត់ពី0កែកនឹងបន្ទាត់ហ្នឹងតបមកបានយកបន្ទាត់ហ្នឹងមកផ្ទឹមគ្នាដោះស្រាយរកចំណុចប្រសពចំណុចប្រសពគឺជាបច្ចិតអរណេះចាអញ្ចឹងឡើយនេះយើងរកកាំសិនខ្ញុំរកនៅទាំងណៃកាំអេគឺជាចម្ងាយយើងតាំងអានេះដល់អសអាមតើណាខ្ញុំតាំងខ្ញុំតាំងអញ្ចឹងកន្លែងហ្នឹងខ្ញុំតាំងចំណុច A របស់យើង20 2ចំណុច A មកបន្ទាត់អញ្ចឹងបន្ទាត់បន្ទាត់ខ្ញុំតាំងដោយ L ចានេះជាបន្ទាត់ L ចានេះឈ្មោះថាបន្ទាត់ L ខ្ញុំតាំងវាអញ្ចឹងចម្ងាយ2ចំណុច A មកបន្ទាត់ L ស្មើនឹងអីអាចាបូក3ក្រិចអាបូក4នៅលើរឺរឺក្រែក្រែបូក3ក្រែអញ្ចឹងអាបើយើងស្មើលេខសារមកបាទនេះអាប្រហែល1អិច1ក្រិចដក6ស្មើ0អា1បេ1សេដក6ត្រេះអា1គុណនឹងអីគុណនឹង2បេមិនមុខអ៊ីក្រិច1គុណនឹង0ដកម៉ាញលើរឿងអាម៉ាញ1ក្រែបងអើយ1ក្រែ1 2ដក1 0ដកដក6ចាទៅលើអីលើ2ណាអា2ដក6សល់ដក4តម្លៃតែខាតដក4ចេញមកបាន4នៅលើរឿង2បំបត្តិរដ្ឋការពិភពឯងរឺ2នៅលើរឺ2អញ្ចឹងស្មើ4ឬ2 2ពី10 4ចេញមកបានហើយអញ្ចឹងស្មើ2ឬ2អញ្ចឹងអែបើយើងឃើញហើយយើងចង់ឃើញ2ឬ2តើណាចាអែបើយើងឃើញហើយគឺ2ឬ2តែយើងនៅសល់អីទៀតរកអីទៀតឡើយរកអីទៀតរកអីទៀតគឺយើងរកចិត្តអីចិត្តអីគឺជាចំណុចបំផុតរវាងមិនតាត់តាត់នេះតាត់តែកែងជាមួយនឹងបន្ទាត់អល់អញ្ចឹងខ្ញុំរកសមីការបន្ទាត់នឹងសិនអ្នករកសមីការបន្ទាត់នឹងសិនមកឃើញណាអបន្ទាត់កែងអកាត់អា20ឥឡូវបន្ទាត់អល់របស់យើងអេបូយក្រិចស្មើ6អ៊ីក្រិចស្មើអីដកអេបូក6មានមេគុនប្រាប់ទៅអំព្រឹមស្មើបានដក1បន្ទាត់ពីកែងគ្នា y ស្មើអំកតា x ដក x a បូកអី y a អំគុណនឹងអំព្រឹមស្មើបានដក1អញ្ចឹងអំគុណនឹងអំព្រឹមយើងដក1ស្មើដក1អំយើងស្មើបានអំយើងស្មើ1អញ្ចឹងយើងបាន y ស្មើ1កតា x ដក x a បាន2ដក0អត់អញ្ចឹងយើងបាន y ស្មើ x ដកបាន x ដក2អញ្ចឹងបន្ទាត់ហ្នឹងអា y ស្មើ x ដក2ដក2 x 0នៅពេលដែល x 0 y ដក2ហ្នឹងណានៅពេលដែល y 0 x យើង2វិញកាត់ដក2 2បន្ទាត់ហ្នឹងណាចាអញ្ចឹងចំណុចអសប់រវាងបន្ទាត់ហ្នឹងគឺ e តោះណាអញ្ចឹង e ជាប្រសពរវាងបន្ទាត់អល់នឹងដែរអញ្ចឹងខ្ញុំតាំងអានេះដល់ដែរតាំងដល់បន្ទាត់ដែរចាស់អាបន្ទាត់ដែលយើងគូសនេះគឺជាបន្ទាត់ដែរខ្ញុំតាំងវាណាចាអេជាប្រសពរវាងបន្ទាត់អល់ដែរអញ្ចឹងយើងសរសេរបន្ទាត់អល់មក x បូក y ស្មើបាន6បន្ទាត់ដែរ y ស្មើអីx ដក2អានេះទីនៅ y បានណា
6ដកអី6ដកអីអាប់ពីស្មើគ្នាដែរស្មើដាក់ឲ្យវាស្មើគ្នាមក y ស្មៃដក2 y ស្មើ6ដកអីជាងបាន6ដក x ស្មៃដក2 x ដក2 6នៅបដែរដកលើងក់បូកលើកទៅក្នុង 2x 2x ស្មើបាន 8x ស្មើបាន 4x ស្មើ4បាក់ x ស្មើ4យកមកជំនួស y ស្មើ4ដក2ស្មើបាន2អញ្ចឹងចាត់របស់យើងនៅកន្លែងណាចំណុចប្រសពរបស់យើងចំណុចប្រសពរបស់យើង x 4 y 2ត្រូវប៉ាច់តែម្ដងប្រែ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 4 2ចឹង y របស់យើងគឺ4 2ណាអញ្ចឹងយើងបាន y របស់យើងមានកន្លែងណាបាន4 2ប្រសេសម័យកាមវងបានហើយបងបានហើយបានហើយសម័យកាមវងស្គាល់ផ្ចិតស្គាល់កាមអិចដកអីអិចដកអីសម័យកាសងតាមវងណាចាគឺអិចដកអាអូក្រេបងអីដកបីអូក្រេស្មៃអាក្រេអិចដកអាបាន4y ដកបាន2ស្មើអី2ឬ2កាករ៉េអានឹងជាសម័យកាអីស្តង់ដាគេឲ្យរកសម័យកាវងចាំយកទាំង2ស្តង់ដាហើយនឹងទូទៅពលិតមកពលិតមក2 4ដង8 4ករ៉េ16 y ករ៉េ2 2ដង4 2ករ៉េអានេះ12លើកមកណាដក12ស្មើ0អញ្ចឹងយើងបានអ៊ីក្រេពលអ៊ីក្រេដក8អ៊ីក្រេដក4អ៊ីក្រេ20ដក12ជាងសមាន8ស្មើ0ចប់បានហើយនេះស្រីកាមូលាឆ្ងាត់អីទៀតអត់ព្រោះព្រះ